ប់ខ្ជិលច្រអូសរបស់បុរសនិងស្ត្រីថ្ងៃនេះនាងខ្ញុំបានលើកយកទម្លាប់ខ្ជិលច្រអូសមួយចំនួនរបស់បុរសនិងស្ត្រីមករៀបរាប់ជូនពុកម៉ែបងប្អូនស្ដាប់ដូចតទៅជាដំបូងនាងខ្ញុំសូមឲ្យនិយមន័យទៅលើពាក្យថាខ្ជិលគឺជាជំងឺរ៉ាំរ៉ៃមួយដែលតែងតែកើតមានចំពោះមនុស្សគ្រប់គ្នាអ្នកណាក៏ខ្ជិលដែរគ្រាន់តែអ្នកខ្លះខ្ជិលត្រូវរឿងចំណែកអ្នកខ្លះទៀតខ្ជិលខុសរឿងខ្ជិលពេលនេះដែលនាងខ្ញុំចង់និយាយគឺខ្ជិលខុសរឿងខ្ជិលដែលអស់បន្លាយពេលវេលាធ្វើឲ្យជីវិតក្តៅក្រហាយធ្វើឲ្យជីវិតទទេស្អាតធ្វើឲ្យជីវិតមិនទទួលបានសេចក្តីសុខសេចក្តីចម្រើនធ្វើឲ្យជីវិតបរាជ័យព្រោះភាពខ្ជិលខុសរឿងនេះឯងបើមិនចង់បាត់បង់ពេលវេលាល្អឱកាសល្អសេចក្តីសុខក្នុងជីវិតទេគឺយើងត្រូវតែព្យាបាលជំងឺខ្ជិលច្រអូសនេះចេញឲ្យអស់ពីខ្លួនយើងរាល់អារម្មណ៍ទាំងឡាយណាដែលធ្វើឲ្យយើងខ្ជិលឬធ្វើឲ្យយើងរីករាយឬធ្វើឲ្យយើងស្រួលហើយនាំយើងឲ្យខាតការងារខាតពេលវេលានាំយើងទៅរកភាពអន្តរាយមិននាំយើងទៅរកកន្លែងរីកចម្រើនយើងកុំប្រព្រឹត្តកុំធ្វើអ្វីដែលមិនបានការកុំនៅស្ងៀមកុំដេកកុំដំអកកុំរារែកកុំអែអង់ត្រូវស្ទុះស្ទាទៅធ្វើវាកុំឲ្យចិត្តទទុននិងទន់ជ្រាយរបស់យើងមកគ្របដណ្ដប់មកដឹកនាំជីវិតរបស់យើងឲ្យសោះយើងត្រូវតាំងចិត្តឲ្យរឹងមាំមានតែចិត្តរឹងមាំទេដែលអាចសម្លាប់ភាពខ្ជិលច្រអូសរបស់យើងបានឥឡូវនេះមកស្ដាប់នាងខ្ញុំរៀបរាប់ពីរឿងរ៉ាវបុរសកំជិលវិញម្ដងបុរសខ្ជិលកាលណាគាត់នៅកំឡោះភាគច្រើនមានឱកាសល្អក្នុងការសិក្សារៀនសូត្រប៉ុន្តែគាត់មិនប្រឹងប្រែងរៀនសូត្រទេគាត់ខ្ជិលច្រអូសគាត់ចូលចិត្តដើរលេងអត់ជួយធ្វើការងារផ្ទះសម្បែងអត់គិតពីម៉ែឪទេគាត់គិតថានឹងមានម៉ែឪនៅជួយគាត់រហូតពេញមួយជីវិតគាត់គិតថាពេលនៅក្មេងជាពេលដែលគួរសប្បាយដូច្នេះគាត់គិតតែពីរឿងសប្បាយដូចជាជិះម៉ូតូជិះឡានដើរលេងជាដើមវាខុសពីមនុស្សប្រុសឧស្សាហ៍ព្យាយាមគេនៅក្មេងជាមួយឪពុកម្ដាយគេឧស្សាហ៍ព្យាយាមរៀនសូត្រនិងគិតគូរវែងឆ្ងាយណាស់គេយកពេលវេលាទាំងអស់ទៅសិក្សារៀនសូត្រដើម្បីរកឲ្យបាននៅចំណេះវិជ្ជាដាក់ខ្លួនពីព្រោះគេគិតថាឪពុកម្ដាយរបស់គេនឹងមិនអាចថែទាំឧបត្ថម្ភលុយកាក់ឲ្យគេរហូតបាននោះទេដល់ពេលគេធំឡើងគេត្រូវតែមានអនាគតល្អគេត្រូវតែផ្ដល់ជាទីពឹងដល់គ្រួសារដល់ប្រពន្ធកូនរបស់គេគេឧស្សាហ៍ព្យាយាមដើម្បីកសាងសមត្ថភាពរបស់ខ្លួនទាន់នៅមានឱកាសមនុស្សប្រភេទនេះគឺជាមនុស្សដែលមានកំណើតនិងមានអនាគតល្អឯកំឡោះខ្ជិលអាងឪពុកម្ដាយចិញ្ចឹមឬអាងខ្លួនឯងជាប្រុសសង្ហានិងមានប្រពន្ធល្អឬបានប្រពន្ធជាកូនអ្នកមានការបានប្រពន្ធជាកូនអ្នកមានបើយើងឧស្សាហ៍យើងនឹងអាចកសាងជីវិតរបស់យើងឲ្យប្រសើរឡើងបានតែបើប្រុសខ្ជិលឬប្រុសចោលម្សៀតវិញទោះបានប្រពន្ធជាកូនអ្នកមានក៏ដោយក៏គ្មានកំណើតដែរបើចរិតនៅតែខ្ជិលបែបនេះនារីណាបាននារីនោះនឹងអភ័ព្វអស់មួយជីវិតហើយការខ្ជិលច្រអូសចាត់ទុកថាជាអត្តចរិតឬអកប្បកិរិយាអាក្រក់ឯការឧស្សាហ៍ព្យាយាមចាត់ទុកថាជាអត្តចរិតឬអិរិយាបថល្អដែលអ្នកណាក៏ប្រាថ្នាចង់បានប្រាថ្នាចង់នៅចិត្តនៅក្បែរដែរបុរសមិនត្រូវខ្ជិលទេត្រូវបង្កើតទម្លាប់ឧស្សាហ៍ព្យាយាមមានទំនួលខុសត្រូវចំពោះខ្លួនឯងគ្រួសារនិងប្រពន្ធកូនបើយើងមិនទាន់មានគ្រួសារទេយើងត្រូវតែធ្វើជាកូនល្អស្ដាប់បង្គាប់ឪពុកម្ដាយ
ព្រោះគ្មានឪពុកម្ដាយណាចង់ឃើញកូនខ្លួនឯងអាក្រក់នោះទេត្រូវធ្វើជាសិស្សល្អត្រូវខិតខំប្រឹងប្រែងរៀនសូត្រស្ដាប់ការណែនាំរបស់លោកគ្រូអ្នកគ្រូព្រោះគ្មានលោកគ្រូអ្នកគ្រូណាដែលណែនាំឲ្យសិស្សខូចឲ្យសិស្សអាក្រក់នោះទេធ្វើជាមិត្តល្អពេលដែលយើងជាមនុស្សល្អឧស្សាហ៍ព្យាយាមនោះយើងក៏មានមិត្តភ័ក្តិបែបនេះដែរនេះហើយគឺជាច្បាប់ស្រូបទាញគាត់បានសម្ដែងថាប្តី8ប្រភេទត្រូវបានចាត់ទុកជាបុរសដែលមានលក្ខណៈអន់ធ្វើឲ្យភរិយាមើលងាយទី1គឺល្ងង់ទី2គឺក្រទី3ឈឺច្រើនទី4ប្រមឹកទី5ចាស់ពេកទី6ខ្ជិលទី7ធ្វេសប្រហែសនិងទី8មិនអាចបំពេញសេចក្តីត្រូវការរបស់ភរិយាបានឥឡូវយើងមកស្ដាប់រឿងស្ត្រីកំជិលវិញម្ដងចំពោះស្ត្រីវិញមិនសូវជាខុសគ្នាពីបុរសប៉ុន្មានទេស្រីខ្ជិលគឺនៅពេលដែលនៅជាមួយឪពុកម្ដាយមានចរិតក្អេងក្អាងក្រអឺតក្រទើមមិនខិតខំរៀនសូត្រមិនខ្លាចក្រែងចំពោះអ្នកណាពូកែខាងពាក្យសម្ដីមិនឲ្យចាញ់អ្នកណាឡើយសូម្បីតែឪពុកម្ដាយខ្លួនឯងមួយថ្ងៃគិតតែតុបតែងខ្លួនដើរលេងសប្បាយចាយលុយហឺហាមិត្តភ័ក្តិបនភឿនកិច្ចសាលាមិនបានគិតពីអនាគតវែងឆ្ងាយពួកគេមិនបានគិតពីលទ្ធផលនៅពេលអនាគតគឺពួកគេដឹងតែថាសប្បាយរីករាយទាន់សម័យកាលសង្គមបច្ចុប្បន្នតែប៉ុណ្ណោះក្មេងស្រីដែលខ្ជិលគឺពុំបានគិតពីរឿងរ៉ាវនៅខាងថ្ងៃមុខថាវាទៅជាយ៉ាងណានោះទេគឺសំខាន់ពួកគេអាងខ្លួនលយឆាយជាកូនអ្នកមានអាងខ្លួនស្រស់ស្អាតតាក់ទាញប្រុសកូនអ្នកមានការដែលនាងប្រាថ្នាបានប្តីជាកូនអ្នកមានអ្នកធំគឺនាងមិនមានសេចក្តីថ្លៃថ្នូរជាស្ត្រីនោះទេតែបើនាងប្រាថ្នាឲ្យខ្លួនคล้ายជាអ្នកមានคล้ายជាអ្នកធំមានកិត្តិយសមានកេរ្តិ៍ឈ្មោះដោយសមត្ថភាពរបស់នាងទើបនាងមានសេចក្តីថ្លៃថ្នូរពិតប្រាកដប្រសិនបើនារីណាមានការខ្ជិលច្រអូសមិនមានសេចក្តីព្យាយាមវាគ្មានសេចក្តីសុខទេទាំងផ្លូវកាយនិងផ្លូវចិត្តនារីទាំងឡាយត្រូវខិតខំសម្អិតសម្អាងកែខៃទម្លាប់ខ្លួនឯងឲ្យឧស្សាហ៍ព្យាយាមរៀនសូត្រធ្វើការឲ្យបានល្អនិងត្រូវតែរឹងមាំដើម្បីខ្លួនឯងក្រុមគ្រួសារនិងសង្គមជាតិផងដែរនារីដែលឧស្សាហ៍នាងនឹងមានអ្នកស្រឡាញ់រាប់អានមានតម្លៃមានសេចក្តីថ្លៃថ្នូរហើយនាងនឹងមានជោគវាសនាល្អត្រចះត្រចង់នៅពេលអនាគតជាចុងក្រោយនាងខ្ញុំសូមផ្ដល់ជាដំបូន្មានដល់កូនស្រីប្រុសទាំងឡាយថាមានតែការខិតខំប្រឹងប្រែងតស៊ូព្យាយាមជំនះការលំបាកទាំងឡាយទេទើបធ្វើឲ្យកូនប្រសើរឡើងបើមានឱកាសរៀនកូនត្រូវតែរៀនឲ្យខ្លាំងរៀនឲ្យពូកែហើយបើមានឱកាសធ្វើការងារល្អត្រូវចាប់ឲ្យជាប់ធ្វើវាដោយបេះដូងធ្វើវាដោយស្នាមញញឹមធ្វើវាឲ្យបានល្អជាទីបំផុតត្រូវស្រឡាញ់ខ្លួនឲ្យច្រើនធ្វើតែទម្លាប់ល្អទម្លាប់មិនល្អត្រូវតែបោះវាចោលឲ្យអស់ជាចុងក្រោយនាងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់វីដេអូរបស់នាងខ្ញុំតាំងពីដើមរហូតដល់ចប់ជួបជាមួយនាងខ្ញុំនៅវីដេអូអប់រំក្រោយៗជាច្រើនទៀត